video Steve ប្រកាសអបអរជ័យលាភីខុសក្នុងកម្មវិធី Miss Universe 2021ទើបចាប់ថ្មីថ្មីនេះម្សៅអំពិលខ្នុរថ្មីសម្លម្ជូរគ្រប់មុខជូរឆ្ងាញ់មានជាតិកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2021វេលានៅកម្ពុជាវិធីកោដល់ល្បីឈ្មោះ Steve Harvey បានមានវត្តមានជាថ្មីក្នុងកម្មវិធីប្រកួតបបោកញ្ញាចក្រវាល Miss Universe 2021ដែលប្រព្រឹត្តធ្វើឡើងនៅទីក្រុងអេឡេប្រទេសអ៊ីស្រាអែលក្រោយការបង្ហាញវត្តមានរបស់លោកមហាជនជាច្រើនដែលនិយមតាមដានការប្រកួតបបោកញ្ញាបាននាំគ្នារំពឹងមើលថាតើពិធីកោប្ររូបនេះនឹងសារកំហុសប្រកាសឈ្មោះបេក្ខភាពជ័យលាភីខុសដោយការប្រកាសជ័យលាភីបបោកញ្ញាចក្រវាលនាឆ្នាំ2015នោះដែរឬយ៉ាងណាជាក់ស្ដែងការប្រកាសលទ្ធផលមជ្ឈមណ្ឌល Miss Universe 2021នេះលោក Steve Harvey គឺមិនមានបានសារកំហុសនោះឡើយប៉ុន្តែពិធីកោប្រុសដ៏ល្បីរូបនេះនៅតែបង្កើតកំហុសមួយតទៅបាននៅលើឆាកកម្មវិធីប្រកួតដ៏ធំមួយនេះដោយក្រោយការប្រកាសឈ្មោះបេក្ខភាពជាប់លំដាប់រងទី2ដែលបានទៅលើបវរកញ្ញាមកពីប្រទេសអាហ្វ្រិកខាងត្បូងលោកក៏បានធ្វើការនិយាយអបអរទៅកាន់បេក្ខភាពពីររូបចុងក្រោយដែលត្រៀមនឹងក្លាយជាបវរកញ្ញាចក្រវាលបន្ទាប់អ្វីដែលធ្វើឲ្យមហាជនដែលទស្សនាផ្ទាល់ក្នុងកម្មវិធីនោះនាំគ្នាស្រឡាំងកាំងនិងស្ងាត់មួយផ្លែតនោះគឺនៅពេលដែលលោក Steve Harvey បានធ្វើការនិយាយអបអរទៅកាន់បេក្ខភាពលំដាប់រងទី1ដែលបានទៅលើបវរកញ្ញាប្រទេសប៉ារ៉ាហ្គាយច្រឡំហៅថាបវរកញ្ញាមកពីប្រទេសប៉ូទុយហ្គាល់ទៅវិញទោះជាយ៉ាងណាលោក Harvey ក៏បានធ្វើការដាក់បន្ទោសភ្លាមៗទៅលើអេក្រង់ teleprompter ដែលបានសរសេរថាប៉ូទុយហ្គាល់លោកបាននិយាយថាគេសរសេរថាប៉ូទុយហ្គាល់នៅលើអេក្រង់នោះចង់លួចមុខខ្ញុំម្ដងទៀតហើយគេចង់សាកខ្ញុំម្ដងទៀតហើយតែខ្ញុំមិនអាចខុសទៀតឡើយឆ្នាំនេះអបអរសាទរប៉ារ៉ាហ្គាយម្សៅអំពិលខ្នុរថ្មីសម្លម្ជូរគ្រប់មុខជូរឆ្ងាញ់មានជាតិ